រសៀលជ្រៀតជ្រែតន្ទេបងបលំមៃមេឃមកស្រទុំពពកអនឡាញរស័ព្ទដែរពីនិយាយដល់អាយដោយខ្ញុំឃ្លាតកាយឆ្ងាយចោលទឹកដីនឹកឃើញកាលបងពងរត់ជីវ៉ាងើយមលំផែបលឺថ្លាថ្ងៃពេញបោរមីស្ដាំអោពងវិចឆ្វេងកាន់ដៃត្រីព្រួយភ័យត្របនក្រៀមក្រំសន្សើមផ្លេចផ្លែឆ្លេចោជន់ដៃងើយបងស្នាំស្នងត្រីក្រំដើមរាំងភ្នំលើមាត់ឆ្លុះសសំរែងក្លាធំកែវអូនកេងយំក្នុងហាន់ថាប្តីថ្ងៃនេះយើងបានដល់ឋានសង្ហើយឬចាស់ខ្វះក្រោយព្រុងមានរឿងថ្មីអូនផាត់អូនក្បត់គ្មានអាសោប្តីមានឈ្មោះលាបាញ់បីព្រោះស្រីចិត្តចានអើយតាប់អើយតាប់ហោអមិនចេះដាច់ឲ្យខ្ញុំមិនភ្លេចអនុស្សាវរីយ៍ស្ទឹងសែនតែមួយពុំដែលមានពីរស្ទឹងសែនប៉ារីពុំមិនដូចដែរភូមិក៏ភូមិនឹងភ្នំសំតុកជំរកជំរំវាត្រូវវាត្រាស្ទឹងសែនហកាត់រលរដៅខែដីចំកាត្រែសំបត់ខ្វះ